បាទសួស្តីមិត្តមិត្តយុវវ័យទាំងអស់គ្នាជួបជាមួយខ្ញុំបាទ Vanthee Top Boy ថ្ងៃនេះខ្ញុំមានវីដេអូមួយចង់បង្ហាញពីរបៀបក្នុងការបង្កើត account Eric Asian តាមរយៈ computer ដោយមិនគិតថ្លៃតែម្ដងដោយសារតែមានបងប្អូនមួយចំនួនគាត់ចង់ឲ្យខ្ញុំធ្វើការបង្ហាញឥឡូវនេះខ្ញុំនឹងធ្វើការបង្ហាញរបៀបក្នុងការបង្កើត account Eric Asian តាមរយៈ computer តែម្ដងបាទអញ្ចឹងតោះទៅតាមដានហើយនឹងមើលពីរបៀបក្នុងការបង្កើត account ទាំងអស់គ្នាណាជាជំហានដំបូងណាគឺយើងធ្វើការត្រូវតែមាន link មួយ link ហ្នឹងគឺសម្រាប់ធ្វើការតបជាប់ក្នុងការបង្កើតនៅ account Eric Asian ហ្នឹងតាមម្ដងបើសិនយើងអត់មាន link ហ្នឹងទេយើងក្នុងការពិបាកក្នុងការបង្កើត account ហ្នឹងដែរអញ្ចឹងណាបាទបន្តមកទៀតយើងមាន Gmail page ហើយនឹងលេខទូរស័ព្ទដៃលេខទូរស័ព្ទដៃក៏សំខាន់ដែរឥឡូវនេះខ្ញុំសូមបង្ហាញពី restaurant link ហ្នឹង link ហ្នឹងគឺបានមកពី account manager យើងដែលគាត់បានមាន link ហ្នឹងមួយយើងគ្រាន់តែធ្វើការ copy បាទ copy ចឹងមកបាទបន្តមកយើងផាសចូលបាទនេះលេខហ្នឹងបន្តមក enter បាទហើយវាចូលបាទនេះគឺជាទម្រង់របស់ Eric Asian ដែលជាទម្រង់ដូចជាបើសិនយើងចូលក្នុង Facebook អញ្ចឹងហើយកន្លែង Gmail និង password នេះគឺនៅពេលដែលយើងមានជា account មួយប្រកបយើងអាចចូលតាមរយៈ email និង password នៅពេលយើងបំពេញចូលទៅយើងធ្វើការ sign in ចូលធម្មតាអញ្ចឹងយើងចូលរាល់ពេលដែលយើងចង់ចូលចូលបានទាំងអស់បាទអញ្ចឹងងាយៗទេអ្វីដែលយើងគួរតែធ្វើនៅពេលនេះគឺយើងក្លិកមើលនៅក្នុង cloud form ខាងក្រោមនេះ cloud form នេះគឺយើងចង់មានន័យថាត្រូវធ្វើការបំពេញបាទបំពេញតាមប្លុក cloud ហ្នឹងទាំងអស់ហ្នឹងនៅពេលដែលយើងធ្វើការបំពេញតាម cloud ហ្នឹងគឺបំពេញព័ត៌មានទាំងអស់ដែលរាល់ពាក់ព័ន្ធនៅក្នុងហ្នឹងជាដំបូងយើងមើល first name ហើយនិង last name នៅកន្លែងហ្នឹងគឺធ្វើការបំពេញឈ្មោះយើងហើយនិងត្រកូលរបស់យើងខ្ញុំសូមបញ្ជាក់ថាកន្លែងហ្នឹងគឺយើងធ្វើការបំពេញឈ្មោះពិតប្រាកដតែម្ដងអត់មានបំពេញ nickname ទេបាទបាទមូលហេតុដែលខ្ញុំចង់ឲ្យបំពេញឈ្មោះពិតប្រាកដដែលថានៅពេលដែលករណីយើងធ្វើការ upgrade អីមួយទៅយើងមិនអាចធ្វើការដូរឈ្មោះយើងមកវិញបានទេអញ្ចឹងមានបញ្ហានៅការឡើងពិបាកមែនទែនអញ្ចឹងចំណុចកន្លែងហ្នឹងគួរយល់ហើយគឺខ្ញុំសូមបញ្ជាក់ថាគួរតែដាក់ឈ្មោះយើងពិតប្រាកដតែម្ដងណាអូខេអញ្ចឹងចំណុចហ្នឹងយល់ហើយបន្តមកទៀតយក email យក email ហ្នឹងគឺចង់បង្ហាញថាយើងយក Gmail មួយណាក៏បានដែរតែយល់ល្អគួរដាក់ឈ្មោះ email យើងពិតប្រាកដហ្នឹងទៅមានឈ្មោះរបស់យើងទៀតហិតតល្អទៀតណាហើយ email នេះដែរគឺយើងត្រូវតែស្គាល់ password របស់វាបាទយើងអត់ស្គាល់ password របស់វាប្រកបមានបញ្ហាឧបមាថានៅពេលដែលយើងភ្លេចនៅលេខកូដរបស់មានន័យថាយើងភ្លេច password របស់រិចហ្នឹងគឺយើងធ្វើការ forget គឺទាមទារប្រើ Gmail ហ្នឹងអញ្ចឹង Gmail ជាអ្នកជួយឲ្យយើងធ្វើការបើកនៅ password ហ្នឹងមានន័យថាបដូរ password ថ្មីក្នុងការធ្វើការបើកអញ្ចឹងយល់ហើយបន្តមកទៀតយក password ហ្នឹងគឺយើងធ្វើការបំពេញលេខកូដសម្ងាត់របស់យើងលេខកូដសម្ងាត់លេខជាមួយនឹងលេខជាមួយឈ្មោះជាមួយអក្សរអីក៏បានដែរតែត្រូវតែចាំវាបាទចំណុចពីរហ្នឹងមានន័យថាយក password ហើយនឹង confirm password ហ្នឹងគឺឲ្យដូចគ្នាមានន័យថាយើងបំពេញលេខហ្នឹងគឺដូចគ្នាបើឧទាហរណ៍ថាយើងមានដាក់ ABC 1 2 3នៅខាងក្រោមគឺត្រូវដាក់ ABC 1 2 3ដូចគ្នាចឹងដែរមិនត្រូវតែចាំព្រោះអាហ្នឹងគឺសម្រាប់បើក password របស់ Eric Asian នឹងតែម្ដងនៅពេលយើងមាន account មួយផ្ទាល់ខ្លួនថាតបទៅទៀតយកហ្វូនគឺយើងធ្វើការបំពេញលេខទូរស័ព្ទដៃរបស់យើងលេខទូរស័ព្ទដៃរបស់យើងលេខមួយណាក៏បានដែរលេខ0 ខាង7 010ឬ092ក៏បានដែរអត់អីទេ
សំខាន់គឺលេខតែយើងប្រើប្រាស់ជាប្រចាំថ្ងៃនោះហ្នឹងបន្តមកភេទភេទគឺយើងធ្វើការមានថាយើងជ្រើសយកភេទមានថាបើសិនយើង account ហ្នឹងគឺប្រុសយើងដាក់ប្រុសទៅបើសិន account ស្រីយើងដាក់ស្រីទៅបាទអត់មានបញ្ហាទេកន្លែងចំណុចហ្នឹងគ្រប់គ្នាក៏ទីដឹងហើយបាទបន្តមកយើងធ្វើការគ្រីសនៅក្នុងអាយសាញ់សាញ់អេងអាប់ហ្នឹងណាកន្លែងហ្នឹងគឺយើងធ្វើការគ្រីសបន្តមកយើងចន់ណៅរួចរាល់ជាការស្រេចតែម្ដងបាទងាយទេអញ្ចឹងសូមធ្វើការមើលពីវាក្នុងការបំពេញរបស់ខ្ញុំតែម្ដងទៅបាទដើម្បីងាយយល់បាទវិធីបាទវិធីសូមបាទអ៊ីមែលនេះយើង copy បាទ copy តាក់ជាការស្រេចបាទផាសចឹងមកបាទបាទ password យើងដាក់ password ដែលយើងចង់ចាំដើម្បីធ្វើការបើក Eric នឹងតែម្ដងបាទបាទដាក់ confirm password យើងដាក់ password តែដូចខាងលើដែរបាទសូមបញ្ជាក់ដាក់ដូចគ្នាលេខតូចលេខធំគឺដូចគ្នាទាំងអស់ប្រសិនអសងលេបាទលេខទូរស័ព្ទបាទលេខទូរស័ព្ទយើងដាក់លេខទូរស័ព្ទយើងប្រើរាល់ថ្ងៃហ្នឹងបាទលេខទូរស័ព្ទយើងប្រើរាល់ថ្ងៃ0093បាទ89ហើយ386បាទលេខទូរស័ព្ទយើងបញ្ហាហើយនេះ page យើងជ្រើសរើស page បើសិន account នឹងស្រីយើងដាក់ស្រីបើសិន account នឹងប្រុសយើងដាក់ប្រុសទៅតោះវាគឺការ click ហើយយើងធ្វើការ journal បាទប៉ុន្តែមុន journal យើងមើលតើយើងមានខុសពេញខុសពេញអីទេបាទយើងត្រឹមត្រូវហើយបាទយើង journal បានណាអូខេបាទអញ្ចឹងរួចរាល់ហើយយើង journal ទៅបាទសូមចាំបន្តិចបាទបាទនេះគឺជា account Eric ដែលយើងធ្វើការបង្កើតអមាញ់មិញនេះបាទណាឈ្មោះនៅចំណុចឡាយតងនេះគឺវន្ធីសួងបាទបាទឈ្មោះខ្ញុំពិតប្រកបតែម្ដងបាទនៅកន្លែងនេះគឺគេចង់ឲ្យយើងធ្វើការបំពេញនៅរូបថតមានថាយក picture របស់យើង profile picture របស់យើងគឺធ្វើការដាក់រូបថតអីក៏បានដែររូបថតដែលយើងចង់ដាក់បាទបាទយករូបថតណាមួយដែលយើងដាក់ទៅជុំរោសិនមកសិទ្ធិពីអ្នកនេះតែម្ដងទៅបាទ open បាទបន្តមកយើងចុច upload បាទនេះ upload ឡើងនេះបាទចាំបន្តិចបាទនេះគឺជារូបថតដែលយើងធ្វើការដាក់នៅក្នុង profile របស់យើងមិញហ្នឹងណាបាទអញ្ចឹងយើងចង់ដាក់រូបអីក៏បានដែរដាក់រូបរបស់យើងក៏បានដែរប៉ុន្តែយើងយកឡដាក់រូបរបស់យើងទៅបន្តមកនេះយើងដាក់រូបថត cover បាទរូប cover បាទដាក់អារូបនេះហ្មងតើបាទហើយយើងចុច upload ដូចគ្នាបាទបាទនេះរូបថតនៅក្នុង cover របស់យើងរួចរាល់ហើយប៉ុន្តែវាអត់ចំចំណុចទេអញ្ចឹងយើងធ្វើការរំកិលវាឲ្យដល់កន្លែងបាទចេញមកទាញឡើងលើចុះក្រោមវាទៅគ្នាទេបាទតមក save វាបាទបាទរួចរាល់ទៅហើយបាទក្នុងការបំពេញនៅខាងផ្នែកខាងក្រោមនេះគឺយើងធ្វើការ add brand ដែលយើងចង់ add មួយណាក៏បានដែរបាទ add កាន់តែច្រើនកាន់តែល្អវាដូច Facebook ទេ Facebook វាកំណត់តែ 5,000 អ្នកទេពេញតែនេះវាលើសពី 5,000 ក៏បានដែរបន្តមកយើងចូល home
បាទងាយងាយទេរូបរាងវាបើសិនជាយើងធ្លាប់លេង Facebook មិនregion ក៏ដូចគ្នាដែរគ្រាន់តែថា regionនៅពេលដែលយើងធ្វើការផុសទៅយើងនឹងអាចទទួលបានប្រាក់ចំណូលពីការផុសនេះគឺជាយក my account nature របស់យើងបាទដែលយើងប្រើប្រាស់ link មិញនឹងឯងបាទយើងប្រើ link មិញគឺចូលមកគឺឃើញអស់គាត់ដែរអូខេអញ្ចឹងខ្ញុំប្រាប់ពីរបៀបក្នុងការផុសរូបបាទផុសរូបនៅលើ account របស់យើងដោយសារ account របស់យើងថ្មីវាអត់ទាន់មានរូបថតរបស់យើងក្នុងការផុសទេបាទនៅកន្លែងនេះគឺមានកន្លែងចុចរូបភាពវីដេអូឥឡូវនេះជ្រើសរើសយករូបមួយបាទរូបមួយដែលខ្ញុំចង់ផុសរូបកុំព្យូទ័រនេះឬអស់បាទរូបបាល់បាទយករូបបាល់នេះតែម្ដងទៅបាទនៅកន្លែងនេះគឺយើងធ្វើការដាក់ចំណងជើងបាទហើយនឹងអត្ថន័យរបស់រូបថតទៅនៅខ្ញុំសូមអាយវ៉ៃ disable បាទកន្លែងនេះដាក់កីឡាលេងដើម្បីសុខភាពបាទបាទអូខេយើងបំពេញរួចរាល់ហើយបាទនេះយើងមើលកលេចមើលកន្លែងនេះកន្លែងមាន brand public ហើយនឹង only me កន្លែងទាំងអស់ហ្នឹងគឺចង់សំដៅទៅលើការផុសទីតាំងរបស់រូបថតរបស់យើងតែយល់អត់យកដាក់ public ទៅហើយយើង send pop រងចាំបន្តិចបាទនេះរួចរាល់ទៅហើយរូបភាពដែលយើងធ្វើការផុសមិនមែននេះគឺបានផុសរួចទៅហើយបាទជោគជ័យបាទអរគុណច្រើនណានៅវីដេអូរបៀបក្នុងការបង្កើត account registration តាមរយៈ computer ដែលជោគជ័យបើសិនជាបងប្អូនមានចង្អល់ហើយបងប្អូនធ្វើការ call ក៏បានឬក៏ធ្វើការ comment chat សួរថាក្នុងការបង្កើត account នឹងមិនហើយវីដេអូខាងបន្តបន្តទៀតខ្ញុំនឹងបង្ហាញពីរបៀបក្នុងការ upgrade របស់ account ដើម្បីទទួលបានប្រាក់ចំណូលបាទសូមអរគុណច្រើនជួបគ្នានៅវីដេអូខាងក្រោយទៀត